ជំរាបសួរហើយក៏ដូចជាសួស្តីអ្នកទាំងអស់គ្នា Welcome or welcome back អញ្ចឹងថ្ងៃនេះផងដែរពួកយើងនឹងបន្តទៅលើ Adobe Illustrator ប៉ុន្តែថ្ងៃនេះពួកយើងនឹងធ្វើការសិក្សាទៅលើ tip and trick នៃ Adobe Illustrator ដែលអ្នកទាំងអស់គ្នាអាចនឹងមិនទាន់ដឹងអញ្ចឹងដើម្បីកុំឲ្យខាតពេលយូរពួកយើងចូលទៅដល់ការធ្វើទាំងអស់គ្នាពេលដែលអ្នកទាំងអស់គ្នាធ្វើការបើកនៅកម្មវិធី Adobe Illustrator អ្នកទាំងអស់គ្នាចុចទៅលើ Create New បន្ទាប់មកអ្នកទាំងអស់គ្នាក៏ធ្វើការចុចទៅលើ Print រួចហើយអ្នកទាំងអស់គ្នាចុចលើ Letter បន្ទាប់មកបដូរពីខ្នាត point ទៅជា Pixel ហើយយើងធ្វើការបំពេញនៅខ្នាត size របស់យើងចឹងសម្រាប់ថ្ងៃនេះពួកយើងនឹងធ្វើការប្រើប្រាស់ 600px ក៏នឹង 600px ចឹងយើងចុច Enter key ឬក៏ចុច Create អញ្ចឹងបន្តមកទៀតយើងធ្វើការចុច File បន្ទាប់មកយើងធ្វើការ Save As បន្ទាប់មកយើងធ្វើការជ្រើសរើសទីតាំងដើម្បីផ្ទុកនៅ file មួយនេះអូខេចឹងយើងធ្វើការជ្រើសទីតាំងហើយអ្នកទាំងអស់គ្នាក៏អាចធ្វើការ create folder ហើយក៏ rename វាសិនក៏បានដែរអូខេចឹងយើងអាចធ្វើការ rename file របស់យើងបានអូខេបន្ទាប់មកយើងចុច OK អូខេអញ្ចឹងបន្តមកទៀតយើងធ្វើការប្រើប្រាស់នៅ ellipse tool រួចហើយអ្នកទាំងអស់គ្នាក៏ធ្វើការចុច shift key ដើម្បីធ្វើឲ្យ shape របស់យើងមូលល្អអូខេចឹងយើងអាចធ្វើការ align វាអូខេអញ្ចឹងបន្តមកទៀតនោះអ្នកទាំងអស់គ្នាក៏ធ្វើការចុចទៅលើសញ្ញាចុច3មួយនេះ edit toolbar បន្ទាប់មកអ្នកទាំងអស់គ្នាក៏ធ្វើការ scroll វាមកខាងក្រោមឲ្យឃើញនៅកន្លែង modify មួយនេះអ្នកទាំងអស់គ្នានឹងឃើញ tool មួយដែលមានឈ្មោះថា knife អូខេអញ្ចឹងធ្វើការប្រើប្រាស់ tool មួយនេះអញ្ចឹងអ្នកទាំងអស់គ្នាធ្វើការគូរអូខេអញ្ចឹងនៅពេលដែលយើងធ្វើការគូរវារួចមកហើយអ្នកទាំងអស់គ្នាក៏ធ្វើការប្រើប្រាស់នៅ text tool ដើម្បីសរសេរនៅអក្សររបស់យើងអូខេចឹងអ្នកទាំងអស់គ្នាក៏អាចធ្វើការជ្រើស font ក៏បានដែរចឹងសម្រាប់ថ្ងៃនេះខ្ញុំនឹងធ្វើការប្រើប្រាស់នៅ font Kenyan Coffee អូខេអូខេអញ្ចឹងបន្តមកទៀតអ្នកទាំងអស់គ្នាក៏អាចធ្វើការពង្រីកវាឲ្យធំអូខេអញ្ចឹងបន្តមកទៀតអ្នកទាំងអស់គ្នាក៏ធ្វើការ select ទៅលើវារួចហើយអ្នកទាំងអស់គ្នាចុចទៅលើ type អូខេអញ្ចឹងនៅពេលដែលអ្នកទាំងអស់គ្នាចុច tab មួយនេះអ្នកទាំងអស់គ្នាក៏ធ្វើការចុច create outline ឬក៏អ្នកទាំងអស់គ្នាអាចធ្វើការប្រើប្រាស់ shortcut shift បូក control បូក o អូខេអញ្ចឹងនៅពេលដែលអ្នកទាំងអស់គ្នាធ្វើការ create outlineនេះរួចមកហើយអ្នកទាំងអស់គ្នាក៏អាចធ្វើការ click ទៅលើវាបន្ទាប់មក right click ទៅលើ mouse របស់យើងរួចហើយអ្នកទាំងអស់គ្នាក៏ធ្វើការចុច ungroup អូខេអញ្ចឹងធ្វើការ select វាមួយពាក្យអូខេអញ្ចឹងនៅពេលដែលអ្នកទាំងអស់គ្នាធ្វើការសេរីវាដាក់មកខាងលើ shape របស់យើងក្នុងរង្វង់ឬក៏ប្រអប់នៃ space ឬក៏ zone shape របស់យើងនេះអ្នកទាំងអស់គ្នាអាចធ្វើការ select ទៅលើវាបន្ទាប់មក right click arrange រួចហើយអ្នកទាំងអស់គ្នា send to back ចឹងយើងធ្វើការអនុវត្ត the same thing ទៅលើ text ផ្សេងទៀតអូខេអញ្ចឹងនៅពេលដែលយើងធ្វើការអនុវត្តបែបនេះរួចមកហើយអ្នកទាំងអស់គ្នាធ្វើការ select វា
ម្ដងទៀតរួចហើយអ្នកទាំងអស់គ្នាក៏ select ទៅលើជាមួយនឹង outline របស់យើងដែលយើងបានកាត់រួចមកហើយបន្ទាប់មកអ្នកទាំងអស់គ្នាចុច object រួចហើយអ្នកទាំងអស់គ្នាចុចទៅលើ envelope distort make with top object អូខេយើងធ្វើការធ្វើវាបែបនេះអូខេអញ្ចឹងនៅពេលដែលអ្នកទាំងអស់គ្នាធ្វើការអនុវត្តនេះរួចមកហើយនេះគឺជា result របស់យើងអញ្ចឹងអ្នកទាំងអស់គ្នាអាចធ្វើការ select វាទាំងអស់បន្ទាប់មក Ctrl G ដើម្បីគ្រប់វាសិនក៏បានដែរហើយអ្នកទាំងអស់គ្នាក៏អាចធ្វើការសេរីវាដូរចេញហើយបើអ្នកទាំងអស់គ្នាចង់បដូរពណ៌ text របស់យើងក៏មានវិធីក្នុងការធ្វើវាដែរអញ្ចឹងជាដំបូងយើងធ្វើការចុចទៅលើវាបន្ទាប់មកអ្នកទាំងអស់គ្នាចុចទៅលើ object មួយនេះរួចហើយអ្នកទាំងអស់គ្នាចុច expand អញ្ចឹងយើងចុច OK បន្ទាប់មកវានឹង create outline ហើយយើងក៏អាចធ្វើការបដូរ fill color របស់យើងបានដែរអញ្ចឹងអ្នកទាំងអស់គ្នាធ្វើការបដូរ fill color ទៅតាមអ្នកទាំងអស់គ្នាចង់ដាក់អូខេអញ្ចឹងបើអ្នកទាំងអស់គ្នាចូលចិត្តនៅវីដេអូមួយនេះអ្នកទាំងអស់គ្នាអាចធ្វើការចុច like subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗទៀតនៅពេលបន្តទៀតបាយបាយ